្រុមហ៊ុនវិនិយោគធំធំ12របស់ចិនសម្លឹងឃើញឱកាសវិនិយោគលើវិស័យសក្តានុពលនៅកម្ពុជាគណៈប្រតិភូក្រុមហ៊ុនវិនិយោគចំនួន12ក្រុមហ៊ុនមកពីប្រទេសចិនបានសម្លឹងឃើញឱកាសវិនិយោគនៅកម្ពុជាលើវិស័យសក្តានុពលនានារួមមានវិស័យធម្មពលស្អាតនិងបរិស្ថានសុខាភិបាលកសិកម្មឧស្សាហកម្មហិរញ្ញវត្ថុនិងវិស័យផ្សេងៗមួយចំនួនទៀតការបង្ហាញចំណាប់អារម្មណ៍វិនិយោគរបស់គណៈប្រតិភូក្រុមហ៊ុនខាងលើក្នុងឱកាសចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដឹកនាំដោយលោកសៅឧដុងប្រធានក្រុមហ៊ុន Everbrick Group Everbrick Sansach Asset Management Co Ltd និងជាតំណាងគណៈប្រតិភូក្រុមហ៊ុននៅថ្ងៃទី20សីហា2024នៅក្នុងឱកាសនៃជំនួបនោះតំណាងគណៈប្រតិភូក្រុមហ៊ុនបានកោតសរសើរចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញនូវគោលនយោបាយនិងវិធានការថ្មីប្រកបដោយភាពជាក់ស្ដែងនិយមក្នុងការលើកទឹកចិត្តដល់វិនិយោគិននិងការធានាបាននូវបរិស្ថានល្អប្រសើរសម្រាប់ការវិនិយោគនៅកម្ពុជាលោកក៏បានបន្តថាដំណើរទស្សនកិច្ចរបស់គណៈប្រតិភូក្រុមហ៊ុនវិនិយោគទាំង12ក្រុមហ៊ុននៅកម្ពុជានាឱកាសនេះគឺក្នុងគោលបំណងស្វែងរកឱកាសវិនិយោគលើវិស័យសក្តានុពលនានាដូចជាវិស័យធម្មពលស្អាតនិងបរិស្ថានសុខាភិបាលកសិកម្មឧស្សាហកម្មហិរញ្ញវត្ថុនិងវិស័យផ្សេងៗមួយចំនួនទៀតជាការឆ្លើយតបសម្ដេចធិបតីបានស្វាគមន៍ចំពោះចំណាប់អារម្មណ៍របស់ក្រុមហ៊ុនទាំង12ក្នុងឱកាសស្វែងរកវិនិយោគនៅកម្ពុជាសម្ដេចធិបតីបានគូសបញ្ជាក់ថាវិស័យសក្តានុពលដែលគណៈប្រតិភូចាប់អារម្មណ៍គឺជាវិស័យអត្តភាពរបស់រដ្ឋាភិបាលដែលបានយកចិត្តទុកដាក់និងត្រៀមផ្ដល់កិច្ចសម្របសម្រួលក៏ដូចជាការលើកទឹកចិត្តដល់បណ្ដាក្រុមហ៊ុនវិនិយោគសម្ដេចធិបតីក៏បានលើកទឹកចិត្តដល់គណៈប្រតិភូវិនិយោគបន្តសហការនិងពិភាក្សាជាមួយក្រសួងស្ថាប័នពាក់ព័ន្ធនៃរដ្ឋាភិបាលកម្ពុជាជាពិសេសក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដើម្បីទទួលបានព័ត៌មានបន្ថែមនិងអាចស្វែងយល់កាន់តែច្បាស់បន្ថែមទៀតអំពីសក្តានុពលវិនិយោគនៅកម្ពុជាលើពីនេះសម្ដេចធិបតីក៏បានបញ្ជាក់ពីគោលនយោបាយយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលកម្ពុជាក្នុងការបង្កើតនូវក្របខ័ណ្ឌសម្រាប់វិនិយោគិនបរទេសដែលរួមមានដូចជាការដាក់ចេញនូវច្បាប់ស្ដីពីការវិនិយោគនៃព្រះរាជាណាចក្រកម្ពុជាលិខិតបកឋានគតិយុត្តនិងវិធានការចាប់បាច់ឌីឌីជាមួយនឹងកិច្ចវិធានការលើកទឹកចិត្តដែលបង្កើតនូវប្រយាកាសវិនិយោគដែលមានលក្ខណៈអំណោយផលអាចប៉ាន់ប្រមាណបាននិងសម្បូរបែប